ៅប្រទេសស្វីសទៅលេងផ្ទះបងហើយទៅលេងផ្ទះមកពកទៅស្វីសតែមានសាណាចឹងគេទៅតាមមួយថ្ងៃតែពីនេះយើងបានលេងអញ្ចឹង100ដុល្លារឯងថាទៅប្រទេសស្វីសឆ្នាំក្រោយយើងនិយាយតាមមកចា៎ជំរាបសួរបងប្អូនដោយបងប្អូនបានឃើញនឹងអញ្ចឹងនេះជាអ្នកចុះឆ្នោតថ្ងៃនេះដែរគឺជាថ្ងៃចុងសប្តាហ៍ខ្ញុំបានរៀបចំការបោះឆ្នោតជ្រើសរើសរកអោយ leader 5នាក់អញ្ចឹងគាត់ជាប្រធានរបស់កូនកូនដោយបងប្អូនឃើញស្រាប់ហើយថាកូនកូនជាង100នាក់អញ្ចឹងពិបាកមែនតើនៅក្នុងការគ្រប់គ្រងគាត់ទាំងអស់គ្នាប៉ុន្តែអ្វីដែលខ្ញុំចង់បានហ្នឹងគឺចង់ឲ្យកូនកូនដែលគាត់រស់នៅក្នុងកន្លែងនេះគាត់ប្រកាសថាគាត់មករស់នៅកន្លែងនេះគាត់មានសេចក្តីសុខគាត់បានញ៉ាំគ្រប់គ្រាន់គាត់ល្អអញ្ចឹងបើសិនជាតែបុគ្គលិកធ្វើការគាត់បានអញ្ចឹងយើងត្រូវមានកូនកូននៅក្នុងនឹងដែរអញ្ចឹងដូចបងប្អូនឃើញអញ្ចឹងជារៀងរាល់ឆ្នាំនៅក្នុងខែនេះគឺខ្ញុំតែងតែរើសជ្រើសរើសបោះឆ្នោតជ្រើសរើសចេញពីកូនកូនដើម្បីរលីដឺតំណាងពួកគាត់អញ្ចឹងលីដឺដែលយើងជ្រើសរើសហ្នឹងគឺមាន5រូបទី1គឺប្រធានទូទៅហើយទី2ផ្នែកអប់រំដូចបងប្អូនជាប្រាប់ហើយថាកូនកូនមកពីគ្រប់កន្លែងអញ្ចឹងការអប់រំរបស់គាត់វាខ្វះខាតច្រើនមែនតើអញ្ចឹងយើងអាចមានលុយសម្រាប់ជួលគ្រូបរិញ្ញាទេអញ្ចឹងទៅកូនៗគាត់ជួយបរិញ្ញានេះអញ្ចឹងយើងមាននៅខាងផ្នែកអប់រំមានផ្នែកវិន័យបងប្អូនដឹងស្រាប់ហើយថាកូនៗមកពីគ្រប់កន្លែងហើយការរស់នៅបើសិនដល់មានវិន័យគាត់បានសម្រាប់ខ្ញុំជួយជែកទៅលើវិន័យវិន័យល្អសីលធម៌ល្អការរស់នៅល្អចា៎ហើយកូនទី3គឺផ្នែកបដិសន្តារកិច្ចដែលបងប្អូនជាប្រាប់ហើយបងប្អូនដែលមកលេងនៅមណ្ឌលអញ្ចឹងខ្ញុំតែងតែសួរពួកកូនកូនមុនខ្ញុំសួរកូនកូនថាកូនឥឡូវមានពេលល្អភ្ញៀវចង់មកអញ្ចឹងបើសិនជាកូនកូនខាងបដិសន្តារកិច្ចគាត់ថាអត់អីទេម៉ាក់ខែនេះកូនអត់សូវមានប្រឡងទេអញ្ចឹងបងប្អូនអាចមកលេងបានចា៎ហើយចុងបញ្ចប់គឺកូនកូនខាងអនាម័យអញ្ចឹងនៅក្នុងមណ្ឌលនៅកន្លែងណាក៏ដោយយើងត្រូវការស្អាតហើយខ្ញុំកូនច្រើនណាបងប្អូនអើយយើងត្រូវតែមានកូនកូននៅគាត់ជាប្រធានអនាម័យឥឡូវយើងចាប់ផ្ដើមណាជ្រើសអោយស្លឹកបោះឆ្នោតចាប់ផ្ដើមគួរអីអ្វីដែលខ្ញុំគួរអីតសើកូនកូនមែនតើគឺគាត់ឃ្លានហ៊ានក្លាហានគាត់ក្លាហានគាត់ហ៊ានបោះឆ្នោតរអ្នកដែលគាត់ឆ្លាញ់ហើយអ្វីដែលជាគោលដងធំរបស់ខ្ញុំគឺខ្ញុំចង់ឲ្យកូនកូនដឹងថាមិនថាកូនកូនមកពីណាជាប់ជួបប្រទេសអីប៉ុន្តែកូនកូនទាំងអស់គ្នាសុទ្ធតែមានតម្លៃមានសម្លេងកូនម្នាក់មានសម្លេងមួយអញ្ចឹងពួកគាត់អាចបោះឆ្នោតជ្រើសរើសមនុស្សដែលគាត់ចង់បានចាឥឡូវយើងបានជាប់3នាក់ហើយប៉ុន្តែដោយឡែកសម្រាប់អ្នកទីមិនមែនបានជាប់ទី4ហើយប៉ុន្តែដោយឡែកសម្រាប់អ្នកទី5គឺសិលឹកឆ្នោតអស់ស្មើគ្នាអញ្ចឹងយើងបោះឆ្នោតសារថ្មីបងប្អូនចាឥឡូវយើងធ្វើនៅមកកូនកូនទាំងអស់គ្នាដើម្បីគាត់ដឹងហើយរៀនថាអ្វីដែលជាភាពត្រឹមត្រូវចាឥឡូវនេះយើងបានសិលឹកឆ្នោតទី2ហើយយើងចាប់ផ្ដើមអានសិលឹកឆ្នោតឲ្យកូនកូនស្ដាប់អញ្ចឹងអ្នកទី2តើអ្នកណាជាឈ្នះអន្តរជាតិយើងនឹងបានឲ្យកូនថ្មីដោយសារអ្នកជាប់ឆ្នោតឆ្នាំមុនអើយជាប់តដែលមកវិញតែឆ្នាំនេះគឺមានអ្នកថ្មីឥឡូវកូនកូនក៏កំពុងរងចាំមកថាតើអ្នកណាជាប់សិលឹកឆ្នោតទី5នៅក្នុងការអប់រំនេះឯងនេះសិលឹកឆ្នោតចុងក្រោយបងប្អូនចាំមើលណាគាត់ថាជាប់មនុស្សតែខ្លួនឯងស្រឡាញ់ភ្លាមអាយដុលគេភ្លាមហូរដល់កិលនេះជាប់នេះសាគាត់មនុស្សអង្ការបានរយៈពេល2ខែជាងណាបងប្អូនតែគាត់ប្រកែកខ្លាំងមែនតែនចាឥឡូវយើងបានជ្រើសហើយកូន5នាក់ចាប់ឆ្នោតចេញហានចន្ទាអូនរតណាមីគាត់ជាជនជាតិភាគតិចហើយនឹងនីសាចាសម្រាប់ខ្ញុំគឺខ្ញុំសប្បាយចិត្តមែនតើនីសាកូនកូនទាំងអស់គ្នាក៏គាត់ចូលរួមបោះឆ្នោតទាំងអស់គ្នាហើយគាត់ចូលរួមជ្រើសមនុស្សដែលគាត់ស្រឡាញ់មនុស្សដែលគាត់ចង់ឲ្យមើលថែគាត់ចាហើយនេះគឺជាចំណាប់អារម្មណ៍របស់កូនកូនគាត់ហ៊ានចាយបើសិនជាយើងខំគាត់ហ៊ានថែឲ្យ
ូនចង់ឲ្យខាងជីវិតឡើងក្នុងដំណើរមួយនេះគឺជីវិតរប